ok យើងចូល file មកយើងយកពាក្យ new ឬអ្នកទាំងអស់គ្នាចុច shortcut key គឺ control N បាទសូមគោរពជំរាបសួរស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូមេរៀនថ្មីបាទថ្ងៃនេះយើងជួបគ្នាទៅដល់តាក់ទងទៅនឹងមេរៀនថ្មីនៅក្នុងកម្មវិធីPhotoshop CC 2017ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការបង្កើតស្រកាច់ការអូខេអញ្ចឹងពីវីដេអូមុនខ្ញុំបានបង្ហាញពីចំណុចខ្លះៗហើយមានដូចជាវែងដែរដែលខ្ញុំមិចបញ្ចូលគ្នាធ្វើជាវីដេអូមួយជាលក្ខណៈថាជាចំណុចចាប់ផ្ដើមខ្លះៗទៅអ្នកទាំងអស់គ្នាចឹងខ្ញុំនឹងធ្វើវីដេអូដាច់ចែកមួយទៀតដើម្បីបង្ហាញពីចំណុចនីមួយៗទៅអ្នកទាំងអស់គ្នាឲ្យបានច្បាស់អូខេអញ្ចឹងយើងចូលទៅការបើកកម្មវិធី Photoshop មកបាទនេះគឺជាផ្ទាំងកម្មវិធី Photoshop CC 2017វាមិនខុសអីទេអ្នកទាំងអស់គ្នាមាន2000ប្រហែលក៏យើងអាចប្រើបានដែរឥឡូវគេដូចជាចេញ2019ហើយតែដោយសារតែខ្ញុំប្រើនេះបានខ្ញុំក៏នៅប្រើទៅខ្ញុំខ្ជិលតម្លើងថ្មីសូមចុច like ឬចុច subscribe ដើម្បីទទួលបានវីដេអូថ្មីអូខេហ្នឹងហើយបន្ទាប់ពីយើងបើកមកគឺវានឹងចេញផ្ទាំងនេះដែលខ្ញុំបានបង្ហាញពីវីដេអូខាងដើមណាអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងនឹងការបង្កើតសិលកិច្ចការបាទអញ្ចឹងដើម្បីបង្កើតសិលកិច្ចការយកមកប្រើប្រាស់បាននៅក្នុងកម្មវិធី PowerPoint សំទោសដើម្បីបង្កើតសិលកិច្ចការបាននៅក្នុងកម្មវិធី Photoshop អ្នកទាំងអស់គ្នាត្រូវចូលកន្លែង File អូខេយើងចូល File មកយើងយកពាក្យ new ឬអ្នកទាំងអស់គ្នាចុច shortcut key គឺ control N អូខេបន្ទាប់ពីយើងយក new មកវានឹងលោតផ្ទាំងមួយឲ្យយើងបាទអញ្ចឹងផ្ទាំងនេះគឺជាផ្ទាំងមួយដែលវាមាន template ឲ្យយើងស្រាប់ហើយអ្នកទាំងអស់គ្នាអាចរើសនៅនឹងបានណាអូខេកន្លែង recent នេះគឺជាកន្លែង save ហើយនេះគឺជា photo នេះគឺជាຂະຫນາດសម្រាប់រូបថតអ្នកទាំងអស់គ្នាអាចយកទម្រង់មួយណាមកបើសិនជាយើងយកទម្រង់មួយណាក៏បានដែរអញ្ចឹងយើងយកមកវាមានទម្រង់ច្រើនតមកទៀតនេះជាຂະຫນາດសម្រាប់ធ្វើការ printing អ្នកទាំងនេះយកមកជាប្រភេទអីយើងអាចយកនៅនេះបានអូខេអញ្ចឹងវាមានຂະຫນາດឲ្យយើងអាចចូលមកកន្លែងនេះមកមាន web មាន mobile អញ្ចឹងណាជាទំហំសម្រាប់ទូរស័ព្ទអីគឺមានដាក់យើងឯងអញ្ចឹងអ្វីដែលខ្ញុំបង្ហាញអ្នកទាំងគ្នាថ្ងៃនេះខ្ញុំអត់ចង់ឲ្យអ្នកទាំងគ្នាចេះកំណត់ឲ្យខ្លួនឯងតែម្ដងអូខេនេះគឺជាទំហំដែលខ្ញុំធ្លាប់ធ្វើការកំណត់រួចហើយអញ្ចឹងគឺវាមានជាប់ម្ដងហើយអញ្ចឹងលក្ខណៈពិសេសនៅក្នុងកម្មវិធី Photoshop ពេលដែលយើងកំណត់ទំហំហើយម្ដងគឺវានឹងរំលឹកឲ្យយើងវានឹងបង្ហាញឲ្យយើងណាអញ្ចឹងអូខេកន្លែងនេះគឺកន្លែង file name ឥឡូវខ្ញុំទៅសេពាក្យថា ph01 អីចឹងមកអូខេបន្ទាប់មកទៀតនេះគឺចំនួនអីគេបតោយវាអ្នកនឹងចង់បានប្រមាណឧទាហរណ៍ខ្ញុំយកទំហំនៅក្នុងកម្មវិធី YouTube ចុះដើម្បីផុស YouTube ធ្វើ thumbnail អីគឺទំហំវាគឺ12.8គុណនឹង720 pixel ហើយនេះຂະຫນາດអ្នកទាំងចង់យកអីយើងរើសមកខ្ញុំចង់យក pixel ចុះអូខេបន្ទាប់មកកន្លែងនេះគឺ resolution ចង់បានប្រមាណយើងចង់បាន300ឬក៏ចង់បានប្រភេទ RGB អីអ្នកទាំងរើសតាមនេះមកហើយកន្លែងនេះគឺពណ៌អញ្ចឹងយើងចង់បានពណ៌អីយើងរើសមកនៅកន្លែងហ្នឹងណាអូខេហើយនេះបើយើងយកពណ៌សយើងយកនេះមក Y ហើយបើយើងយក palette យើងយកនេះមកគឺវាចេញពណ៌ឲ្យយើងឥឡូវខ្ញុំយកពណ៌សចុះអូខេអញ្ចឹងខ្ញុំធ្វើការ grade អញ្ចឹងកាលណាយើងយកពាក្យថា grade នេះគឺវានឹងបង្កើតការងារឲ្យយើងហើយនេះបាទអញ្ចឹងដើម្បី zoom បានអ្នកទាំងអស់គ្នាត្រូវធ្វើការចុចអីគេចុច control L ចុច control L ហើយយើង zoom ម៉ៅរបស់យើងមកគឺពង្រីកពង្រួមបានហើយបាទនេះអញ្ចឹងយើងអាចធ្វើការបង្កើតសិលកិច្ចការបាននៅក្នុងនេះបានគឺវាងាយស្រួលមែនតើអូខេហើយបើសិនជាអ្នកទាំងអស់គ្នាបង្កើតបែបនេះហើយយើងចង់បង្កើតជាទំហំថ្មីមួយទៀតយើងយក line new បាទអញ្ចឹងយើងយក line new មកហើយយើងធ្វើការបង្កើតមួយទៀតអញ្ចឹងអ្នកទាំងអស់គ្នាយកមកឧទាហរណ៍ខ្ញុំយក29អូខេនេះឥឡូវអ្នកទាំងអស់គ្នាយកទំហំដែលយើងប្រើប្រាស់នៅក្នុងកតាអូខេឥឡូវខ្ញុំសូម
បើសិនជាយើងចង់បានកដាស់ A4 យើងឲ្យអស់មកក្រោមឥឡូវខ្ញុំសូមអស់ឲ្យមើលអ្នកទាំងអស់គ្នាមើលនេះអានេះគឺជាទំហំកដាស់ A4 តឹងបដោយអីណាអាចមើលនៅនេះបានឥឡូវខ្ញុំយកទំហំកដាស់ A4 មួយចុះនេះបាទអានេះជាกระดาษប្រឆឬក៏กระดาษផ្ដេកយើងយកនឹងមកខ្ញុំពាក់ grade បាទអញ្ចឹងពេល grade មកគឺវាចេញពីរចេះអូខេបាទនេះគឺជាกระดาษ A4 បាទហើយនេះគឺជាទំហំដែលយើងអាចផុសលើ Facebook ឬក៏ YouTube បានគឺ 12:720 កន្លែងនេះគឺជាកន្លែងដែលយើងធ្វើការអញ្ចឹងខ្ញុំចូលទៅកំណត់กระดาษមួយតង់ទៀតឲ្យអ្នកទាំងអស់គ្នាមើលហើយអ្នកទាំងអស់អាចធ្វើការបង្កើតខ្លួនឯងបានបន្ថែមទៀតនេះបាទបន្ទាប់ពីបានប៉ុណ្ណេះហើយយើងចូលកន្លែង new យើងចុច Ctrl N ហើយយើងបង្កើតនេះខ្ញុំចង់បានបង្កើតជាกระดาษប្រភេទ print រូបថតខ្ញុំចង់កាត់ជារូបថតណាអញ្ចឹងខ្ញុំយកធ្វើជារូបថតមួយដើម្បីដាក់ទំហំ 4x6 អញ្ចឹងអ្នកទាំងអស់គ្នាដឹងថាទឹកខ្នាតរូបថត 4x6 ប៉ុន្តែធៀបពិតអ្នកទាំងអស់គ្នាអាចវាយ 4x6 បានទេដោយសារវាធំពេកអញ្ចឹងណាអញ្ចឹងខ្នាតគេប្រើអញ្ចឹងតកតងនឹងខ្នាតគេវាយហ្មង3កន្លះ5កន្លះ3កន្លះ4កន្លះអើយយើងវាយមកអូខេយើងវាយ 4.5 បាទតទៅពីបានប៉ុណ្ណឹងមកយើងយកกระดาษជារូបថតប្រឆហើយយើងរក resolution វា300 ខ្នាតសង់ទីម៉ែត្រយើងពាក់ grade បាទ grade មកគឺវានឹងបានខ្នាតទំហំបែបនេះហើយអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់បានវាមាន3ទំហំអញ្ចឹងណាអូខេអញ្ចឹងយើងចូលទៅខ្នាតមួយទៀតអ្នកទាំងអស់អាចបង្កើតបានច្រើនយើងមាន tab គេមាន tab ឲ្យយើងបង្កើតហ្នឹងណាឧទាហរណ៍ថាបើសិនជាអ្នកទាំងអស់គ្នាថាអត់ចង់បានប៉ុណ្ណឹងទេយើងអាចយកទំហំនេះក៏បានដែរទំហំខាងលើនេះអូខេនេះកន្លែង photo យើងយកកន្លែង photo វាមាននេះ 4x6 អូខេអញ្ចឹងខ្ញុំសាកយក 4x6 ឲ្យអ្នកទាំងអស់គ្នាមើលនេះអូខេមិញគឺ 4 កន្លះ 5 កន្លះអូខេกระดาษនេះគឺយើងដាក់ទំហំ 4x6 ទៅដូចជាបានប្រហែលដូចជា 8 អូខេបាទអញ្ចឹងគឺមានទំហំ 3 ហើយអ្នកទាំងអស់គ្នាអាចជ្រើសរើសទំហំឬក៏ប្រើប្រាស់អីផ្សេងបានទៀតបន្ថែមលើនឹងបាទអញ្ចឹងវីដេអូនេះខ្លីទេគ្រាន់តែបង្ហាញពីការបង្កើតกระดาษសិល្បៈការទេហើយបើសិនជាអ្នកអង្គបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបប្រទះតែសុខសុវត្ថិភាពនិងធ្វើដំណើរទៅទីជិតទីឆ្ងាយសូមប្រុងប្រយ័ត្នទាំងអស់គ្នាគ្រប់ចាប់ចរាចរណ៍បាទអរគុណច្រើនជួបខ្ញុំនៅវីដេអូក្រោយបន្តទៀតអរគុណ